បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានមើលមកជួបខ្ញុំបាននៅក្នុងកម្មវិធីនតិហរស័ព្ទប្រចាំថ្ងៃនៅក្នុងវិលអាកាសពេលនេះខ្ញុំបាទសូមលើកយកនៅឆ្នាំទាំង3សំឡេងខ្លាំងមែនតើបាទគឺនៅខែចុងឆ្នាំនេះបាទឥឡូវយើងខែ8ហើយសារតែប្រមាណខែទៅទេគឺដាច់ខែហើយបាទអញ្ចឹងនៅចុងឆ្នាំ2024នេះឆ្នាំទាំង3នេះពិតជាសំឡេងខ្លាំងណាស់លុយកាក់ហោចូលបន្តគន្ទុយគ្នាបាទមិនដាច់ទេលៀបធំនៅចុងឆ្នាំនេះឯងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3នេះក្តីឬក៏អ្នកដតីមនុស្សជាទីស្រឡាញ់របស់យើងដែលកើតនៅក្នុងឆ្នាំទាំង3នេះសូមខមមិនលេខសំណាងរបស់ពួកគាត់ដើម្បីឲ្យគាត់ទទួលបាននូវពរជ័យពីព្រះទ្រព្យព្រះលៀបព្រះសំណាងឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលយូរសូមតាមដានសម្ដាប់ដូចតទៅថាតើឆ្នាំទាំង3នោះស្ថិតនៅក្នុងឆ្នាំណាខ្លះបាទទីមួយគឺឆ្នាំម្សាញ់បាទឆ្នាំម្សាញ់សុំខមមិនលេខ874បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាសម្រាប់អ្នកដែលកើតនៅឆ្នាំម្សាញ់បាទនឹងក្លាយជាឆ្នាំដែលមានសំណាងរកចំណូលបានច្រើននិងល្បីល្បាញនៅក្នុងចុងឆ្នាំខាងមុខនេះឯងបាទនេះជាខែពិសេសបាទ3ខែមុនដាច់ឆ្នាំបាទយកចាញ់និយាយពីមុនដាច់ឆ្នាំ3ខែគឺជាខែដែលសំឡេងមែនតើដោយមានការជួយជ្រោមជ្រែងពីសប្បុរសជនមិនថាជួបការលំបាកអ្វីនោះទេនៅកាលឆ្នាំម្សាញ់នឹងដោះស្រាយរាល់បញ្ហាការលំបាកបានយ៉ាងរលូនផងដែរដោយមានទំនុកចិត្តឈានទៅដល់ទីបញ្ចប់និងស្វាគមន៍សមាជិកថ្មីឆ្នាំថ្មីប្រកបដោយភាពចម្រុងចម្រើននិងសម្បូរសប្បាយជាងពេលណាណាទាំងអស់សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនឹងមានឱកាសឈានឡើងក្នុងពេលខាងមុខទៀតដែរប្រាក់ចំណូលក្នុងរយៈពេល3ខែចុងក្រោយនៃឆ្នាំនេះគឺខ្ពស់ជាងមុនទ្វេដងអ្នកខ្លាចជាឆ្នាំដែលមានជាងគេបំផុតលេខកណ្ដាលរបស់អ្នកកើនឡើងជាបន្តបន្ទាប់សហគ្រិនថ្មីក៏នឹងទទួលបានផលល្អក្នុងពេលខាងមុខផងដែរមិនត្រឹមតែចំណេញដើមទុនប៉ុណ្ណោះទេថែមទាំងអាចទទួលបានផលចំណេញច្រើនដែលអាចឲ្យអ្នករីករាយស្វាគមន៍ឆ្នាំថ្មីដោយមិនខ្វល់អ្វីទាំងអស់អ្នកឆ្នាំពុះជាមនុស្សស្លូតត្រង់និងមិនចេះខ្វល់ខ្វាយច្រើនទេចេះជួយអ្នកដទៃដោយមិនគិតពីផលតបស្នងឡើយនៅចុងឆ្នាំនេះយើងក៏ត្រូវដាស់តឿនដល់អ្នកឆ្នាំពុះឲ្យប្រុងប្រយ័ត្នផងដែរកុំឲ្យចាញ់បោកគេរៀងលុយកាក់ឬស្នេហាសូមប្រយ័ត្នរាល់ការសម្រេចចិត្តមុននឹងធ្វើសកម្មភាពអ្វីមួយកុំឲ្យលុយចូលក្នុងហោប៉ៅរបស់អ្នករួចហូរចេញទៅវិញដោយងាយងាយឲ្យសោះបានអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នមែនទែនក្នុងការដែលសម្រេចចិត្តធ្វើអ្វីមួយបានអញ្ចឹងសូមកុំភ្លេច comment លេខ874ទី2គឺឆ្នាំឆ្លូវបាទឆ្នាំឆ្លូវសូម comment លេខ972បាទជាលេខនាំសំណាងលេខនាំផុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាអ្នកកើតឆ្នាំឆ្លូវប្រសិនបាទដើមឆ្នាំ2024នៅតែពោរពេញដោយបញ្ហាប្រឈមនិងការលំបាកសម្រាប់អ្នកកើតឆ្នាំឆ្លូវនោះដល់បំណាច់ឆ្នាំអ្វីៗនឹងមានភាពរលូននិងអំណោយផលដែលមិននឹកស្មានដល់សម្រាប់អ្នកសំណាងធ្វើត្បិតតែមកយឺតបន្តិចប៉ុន្តែមានគុណភាពខ្ពស់ខ្លាំងដល់ចុងឆ្នាំ2024ធម្មពលសំណាងនឹងរីករាលដាលកាន់តែខ្លាំងឡើងខ្លាំងឡើងមនុស្សឆ្នាំគូដែលតែងតែឧស្សាហ៍ព្យាយាមនឹងការងារនឹងទទួលបានរង្វាន់ដ៏មានតម្លៃដូចជាការដំឡើងប្រាក់ខែជាដើមអ្នកឆ្នាំឆ្លូវគឺជាមនុស្សដែលឧស្សាហ៍ព្យាយាមមានការខិតខំប្រឹងប្រែងខ្លាំងឆ្ពោះទៅកាន់ទ្វារទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភផងដែរបាទគម្រោងនឹងការអភិវឌ្ឍវិនិយោគពីអតីតកាលកំពុងរីករាលដាលនិងទទួលបានផ្លែផ្កាជាបណ្ដាបណ្ដាដែរហើយដែលនាំមកនៅផលចំណេញជាច្រើននៅចុងឆ្នាំជាពិសេសក្នុងរយៈពេល3ខែចុងក្រោយនេះសំណាងក៏កើតឡើងដោយមនុស្សស្មានដល់មនុស្សម្នាដើរតាមផ្លូវក៏អាចរើសបានលុយដែរឱកាសខ្លាយជាអ្នកមានលេចឡើងគ្រប់ទីកន្លែងការតស៊ូក៏ទទួលបានការគ្រប់គ្រងពីមនុស្សថ្លៃថ្នូរមិនត្រឹមតែមានលុយប៉ុណ្ណោះទេថែមទាំងបង្កើនអំណាចតំណែងនិងត្រូវបានគេគោរពកោតសរសើរពីអ្នកដទៃយ៉ាងណាក៏ដោយតារារាសីនេះត្រូវយកចិត្តទុកដាក់ថែរក្សាសុខភាពកុំធ្វើការខ្លាំងពេកដោយមិនបណ្ដាលឲ្យរីករាងកាយសម្រាកឡើយកុំចំណាយប្រាក់ដែលអ្នករកបានសម្រាប់ការព្យាបាលជំងឺរបស់អ្នកដូច្នេះហើយអ្នកគួរតែថែរក្សាសុខភាពរបស់អ្នកឲ្យបានល្អផងដែរនៅចុងឆ្នាំនេះដែរបាទការពារខ្លាចមានបញ្ហាដល់សុខភាពបាទចេះសូមកុំភ្លេច comment លេខ972
ឆ្នាំទី3ជាឆ្នាំកូនបើគេសំខមមិនលេខ873បានជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាយោងទៅតាមឆ្នាំ2024មនុស្សដែលកើតឆ្នាំចត្រូវបានគេស្គាល់ដោយសារភាពស្មោះត្រង់និងភាពជឿជាក់របស់ពួកគេមនុស្សទាំងនេះតែងតែឈរក្បែរមិត្តភ័ក្តិនិងក្រុមគ្រួសារដើម្បីការពារនិងគ្រប់គ្រងពួកគេនៅពេលចាំបាច់មនុស្សទាំងនេះមានភាពស្មោះត្រង់និងចិត្តល្អបំផុតមិនលាក់បាំងអារម្មណ៍និងគំនិតរបស់ពួកគេឡើយភាពស្មោះត្រង់នេះហើយដែលធ្វើឲ្យពួកគេទទួលបានការគោរពនិងទុកចិត្តពីអ្នកដទៃធម្មជាតិរបស់អ្នកកើតឆ្នាំចគឺក្លាហាននិងចូលចិត្តផ្សងព្រេងមនុស្សឆ្នាំនេះមានឆន្ទៈស្វែងរកអ្នកមិនស្គាល់ហើយហ៊ានឈានដល់ជំហានដំបូងផងដែរចាប់ពីពេលនេះរហូតដល់បំណាច់ឆ្នាំ2024អ្នកនឹងក្លាយជាពេលវេលាសម្រាប់អ្នកដែលកើតឆ្នាំចដើម្បីបង្ហាញពីស្មារតីផ្សងព្រេងនិងបង្ហាញពីទេពកោសល្យរបស់អ្នកនៅក្នុងវិស័យអាជីវកម្មមនុស្សឆ្នាំនេះមានឆន្ទៈក្នុងការកែច្នៃប្រឌិតមិនខ្លាចក្នុងការសាកល្បងឡើយឱកាសអាជីវកម្មថ្មីដែលជារឿយៗជាផ្នែកដែលអ្នកដទៃមើលរំលងចាប់ពីពេលនេះទៅរហូតដល់ដំណាច់ឆ្នាំអ្នកដែលកើតក្នុងឆ្នាំចនឹងជួបបញ្ហាប្រឈមជាបន្តបន្ទាប់ប៉ុន្តែបញ្ហាប្រឈមទាំងនេះក៏នឹងមកជាមួយនឹងឱកាសមានតានកំណត់ផងដែរដោយសារមានភាពក្លាហាននិងការតាំងចិត្តខ្ពស់នឹងជួយឲ្យពួកគេលេចធ្លោក្នុងការប្រកួតប្រជែងអាជីវកម្មដ៏ខ្លាំងក្លាមិនថាជាអាជីវកម្មឬក៏ការវិនិយោគនោះទេមនុស្សឆ្នាំចនឹងបង្ហាញសមត្ថភាពមិនធម្មតាហើយប្រឈមនឹងហើយប្រមូលទ្រព្យសម្បត្តិបានយ៉ាងឆាប់រហ័សផងដែរនៅក្នុងចុងឆ្នាំ2024នេះរយៈពេល3ខែចុងក្រោយបានចឹងសូមគំភិកខមមិនលេខ873បាទជាចុងបញ្ចប់នៃកម្មវិធីនីតិហរសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាអាកាសពេលនេះខ្ញុំព្រះករណខ្ញុំបាទសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យជំនង្គលដល់ពុកម៉ែបងប្អូនទាំងអស់ឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនការទ្រព្យការរៀបការយុះប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំព្រះករណខ្ញុំបាទសូមក្រាបថ្វាយបង្គំលាសូមជម្រាបលានិងសូមអរគុណ។